ស្សនិកជនជាទីមេត្រីពាក់ព័ន្ធទៅនឹងព័ត៌មានកីឡាអន្តរជាតិមួយវិញទៀតក្នុងនោះ FIFA ទទួលបានទឹកប្រាក់ប្រមាណ201លានដុល្លារមកវិញបន្ទាប់ពីរឿងអាស្រូវពុករលួយកាលពីឆ្នាំ2015សហព័ន្ធគ្រប់គ្រងកីឡាបាល់ទាត់អន្តរជាតិ FIFA នឹងទទួលបានទឹកប្រាក់ប្រមាណ201លានដុល្លារអាមេរិកត្រឡប់មកវិញពីការកាត់ផ្តាច់ជំនួយជំវិញរឿងអាស្រូវពុករលួយកាលពីឆ្នាំ2015ដែលបង្កឡើងដោយប្រធាន FIFA ចាស់គឺលោក Sepp Blatter តុលាការយុត្តិធម៌អាមេរិកបានចេញសេចក្តីប្រកាសដែលត្រូវបានដកស្រង់ចេញផ្សាយដោយសារព័ត៌មាន BBC នៅថ្ងៃពុធទី25ខែសីហាឆ្នាំ2021នេះបានឲ្យដឹងថាជំនួយមូលនិធិខាងលើនេះក៏រួមបញ្ចូលទាំងទឹកប្រាក់ដើមចំនួន 32.3 លានដុល្លារអាមេរិកផងដែររបាយការណ៍របស់តុលាការអាមេរិកក៏បានបញ្ជាក់ផងដែរថាមានមន្ត្រី FIFA ប្រមាណ50នាក់បានខុបខិតគ្នាប្រព្រឹត្តអំពើពុករលួយជាលក្ខណៈបទអក្រិតដែលត្រូវបានរកឃើញហើយលាតត្រដាងនៅក្នុងឆ្នាំ2015ក្នុងចំណោមមន្ត្រី27រូបនោះដែរមានមេខ្លោង2រូបក៏បានធ្វើការសារភាពពីទោសកំហុសនេះដែររឿងអសោចក្នុង FIFA ជាប្រវត្តិសាស្ត្រក្រោមការដឹកនាំរយៈពេល17ឆ្នាំរបស់លោក Sepp Blatter ត្រូវបានបញ្ចប់ដែលត្រូវបានបោះឆ្នោតអ្នកកាន់ថ្មីគឺលោក Gianni Infantino នាខែកុម្ភៈឆ្នាំ2016